មានការរីកចម្រើនឡើងសូមព្រះប្រទានពរឲ្យពួកជំនុំបានចម្រុងចម្រើននៅក្នុងប្រទេសកម្ពុជាសូមឲ្យប្រទេសកម្ពុជាបានជាប្រទេសដែលជឿហើយនឹងថ្វាយបង្គំដល់ព្រះអង្គយើងខ្ញុំថ្វាយប្រទេសកម្ពុជាប្រជាជនកម្ពុជាទៅដល់ព្រះអង្គយើងខ្ញុំអធិដ្ឋានសម្រាប់ប្រទេសអ៊ីស្រាអែលសម្រាប់ពិភពលោកសូមឲ្យមានសេចក្តីសុខសាន្តទូទាំងពិភពលោកទាំងមូលក្នុងឆ្នាំ2026តរៀងទៅសេចក្តីអាក្រក់ទាំងអស់មកកាលពីឆ្នាំចាស់សូមកុំឲ្យបន្តទៅដល់ឆ្នាំថ្មី2026នេះទៀតឡើយសូមឲ្យ2026នេះមានពេញទៅដោយសេចក្តីល្អមកអំពីព្រះពរមកពីព្រះអំណរមកពីព្រះយើងខ្ញុំអធិដ្ឋានសម្រាប់ពួកជំនុំនៅទីនេះផងដែរសូមឲ្យបានចម្រើនឡើងតាមទៀតអរព្រះគុណព្រះអង្គសម្រាប់គ្រួសារភ័ណ្ឌគ្រួសារសុគន្ធបានចូលរួមសុខទុក្ខជាមួយនឹងពួកជំនុំនេះសូមព្រះអង្គប្រទានពរដល់ពួកគេអរព្រះគុណព្រះអង្គសម្រាប់កុមារមិនដែលខកខាននឹងការទៅចូលមករួមថ្វាយបង្គំពេលដែលយើងខ្ញុំបានទៅហៅគេឡើយអរព្រះគុណព្រះអង្គសូមឲ្យឆ្នាំថ្មីនេះមានមនុស្សជាច្រើនបានទទួលព្រះអង្គហើយបានចូលមកថ្វាយបង្គំព្រះអង្គជាប់លាប់ជាច្រើនគ្រួសារបន្តទៀតម្ចាស់អើយយើងខ្ញុំអរគុណព្រះអង្គហើយយើងខ្ញុំអធិដ្ឋានដល់គ្រួសារទូបង្គំកូនទូបង្គំកូនកូនទូបង្គំចៅចៅទូបង្គំទាំងអស់គ្នាសូមឲ្យពួកគាត់ទាំងអស់មានសុខភាពល្អមានប្រាជ្ញាវិវ័យសេចក្តីបងប្រាថ្នារបស់ផងទេសូមបាននៅក្នុងបំណងប្រាថ្នារបស់ផងទ្រង់ទាំងអស់ទាំងទូបង្គំផងដែរសូមឲ្យយើងខ្ញុំបានចម្រុងចម្រើននៅក្នុងព្រះម្ចាស់បងអើយគុណអរព្រះគុណដល់ទ្រង់កូនទូបង្គំនៅស្រុកខ្មែរនៅប្រទេសកូរ៉េចៅទូបង្គំនៅស្រុកខ្មែរនៅប្រទេសកូរ៉េអូសូមឲ្យបានចម្រុងចម្រើនសុខភាពល្អបញ្ញាវិវ័យនិងចម្រុងចម្រើនទ្រព្យសម្បត្តិបរិបូរណ៍នេះខ្ញុំអរព្រះគុណដល់ព្រះនេះខ្ញុំអរព្រះគុណព្រះវិញ្ញាណបរិសុទ្ធសូម ទ្រង់កាន់ខ្ញុំក្នុងព្រះហ គុំពនខ្ញុំដល់ ក្តី ស្នេហ៍ អរព្រះគុណ ទ្រង់ហូរ លើជីវិតនៃខ្ញុំចាំ ក្លាយព្រះ អង្ចា សូមទ្រង់កាន់ខ្ញុំក្នុងព្រះហូរគុំ